អូឈឺណាស់តិចតិចបានហើយលោកគ្រូពេទ្យមិនអីទេបងស្រីទ្រាំឈឺបន្តិចទៀតទៅវាលែងអីហើយបងស្រីត្រូវតែអត់ធ្មត់បន្តិចទៀតណាអ្នកនឹងមានអារម្មណ៍ស្រួលនៅពេលក្រោយផ្លូវភ្នំគ្រោះថ្នាក់សូមប្រយ័ត្នថ្ងៃក្រោយខ្ញុំបានឮពីលោកគ្រូថាអ្នកចុះពីភ្នំមែនទេខ្ញុំបារម្ភដូច្នេះខ្ញុំប្រញាប់រកអ្នកអ្នកឆ្លៀតយកប្រយោជន៍កូនស្រីរបស់ខ្ញុំសំណាងណាស់ដែលខ្ញុំមកឃើញទាន់កូនស្រីរបស់យើងមិនអនុញ្ញាតឲ្យឯងប៉ះពាល់រាងកាយរបស់នាងទេលោកគ្រូមិនអីទេតាមពិតទៅកូនស្រីរបស់លោកគ្រូនាងបានដើររអិលដួលហើយខ្ញុំក៏មកឃើញបានជួយសង្គ្រោះនាងទៅហើយដោយសារសម្រស់របស់នាងស្អាតពេកធ្វើឲ្យខ្ញុំទ្រាំមិនបានឯងនេះមិនមែនចង់ជួយសង្គ្រោះកូនស្រីយើងទេខ្ញុំឲ្យឯងចុះពីលើភ្នំតើហេតុអ្វីឯងនៅទីនេះប្រយ័ត្នយើងលុបចោលសំណើរៀបការចំនួន8ខ្ញុំបានរៀបចំពិធីនេះឲ្យឯងរួចហើយធ្វើជាកូនសិស្សរបស់ខ្ញុំប្រសិនបើបំផ្លាញទំនាក់ទំនងនេះខ្ញុំនឹងដោះស្រាយជាមួយអ្នកហើយលោកគ្រូឲ្យខ្ញុំរៀបការជាមួយគេដោយរបៀបណាខ្ញុំមិនចង់រៀបការជាមួយអ្នកណាក្រៅពីកូនស្រីរបស់លោកគ្រូទេប៉ាកុំធ្វើដូច្នេះអីប្អូនប្រុសរបស់ខ្ញុំមិនត្រូវឲ្យរៀបការជាមួយនឹងមនុស្សស្រីទេនោះទេប្រសិនបើនារីម្នាក់នោះคล้ายៗហើយអាក្រក់ខ្ញុំនឹងមិនព្រមរៀបការជាមួយនឹងគេទេព្រោះនៅលើភ្នំនេះមានអាហារឆ្ងាញ់និងភេសជ្ជៈហើយក៏មានមនុស្សស្រីដ៏ស្រស់ស្អាតបែបនេះដែរតើអ្នកមិនស្ដាប់ពាក្យសម្ដីរបស់យើងទេហេតុអ្វីបានជាអ្នកមិនចង់ចុះពីលើភ្នំដើម្បីយល់ច្បាស់ហើយខ្ញុំមិនដឹងនិយាយអ្វីទៀតទេព្រោះឯងនិយាយមិនស្ដាប់បែបនេះយើងកំពុងតែខឹងឯងក្តៅចង់ឆេះហើយប្រសិនបើឯងមិនរៀបការជាមួយនារីអាយុ25ឆ្នាំម្នាក់នោះទេអ្នកនឹងត្រូវស្លាប់ហើយតោះកូនស្រីប៉ាកូនមិនអាចចោលបងប្អូនបែបនេះបានទេឯងឆាប់ចុះពីលើភ្នំបើមិនដូច្នោះទេយើងលែងខ្វល់ជាមួយឯងហើយអ្នកសម្រេចចិត្តដោយខ្លួនឯងទៅអនាគតប្រពន្ធរបស់ខ្ញុំមានអាយុ25ឆ្នាំនៅសល់តែ7ថ្ងៃតែប៉ុណ្ណោះខ្ញុំត្រូវរៀបការស្អាតណាស់ ជាមួយនឹង cushion ហង6 in 1គឺតបភ្លាមស្អាតភ្លាមងាយស្រួលលឿនរហ័សទាន់ចិត្តសម្រាប់អ្នកដែលរវល់ច្រើនអត់សូវមានពេលដូចខ្ញុំអញ្ចឹងបងប្អូនគឺត្រូវតែម្ដងពួកអីសាច់ម្សៅម៉ត់ល្អស្ដើងបែបធម្មជាតិងាយស្រួលលាបមិនធ្ងន់មិនហត់មុខតបភ្លាមមានអារម្មណ៍ថាត្រជាក់ហើយចូលមុខល្អមែនតើចាំម៉ត់រលោងភ្លឺថ្លាមានសំណើមភ្លាមៗហើយជាពិសេសបិទបាំងស្នាមនិងរន្ធញើសបានយ៉ាងល្អនេះបងប្អូនឃើញទេភាពខុសគ្នារវាងការផាត់ហើយនិងម្ខាងទៀតអត់ទាន់ផាត់ចាអញ្ចឹងគឺវាស្ដើងតែវាជួយបិទបាំងស្នាមបានយ៉ាងល្អហើយជាពិសេសនោះទៀតណាគឺវាមានកម្រិតនៅក្នុងការការពារកម្ដៅថ្ងៃខ្ពស់រហូតដល់ SPF 50 PA 4ឯណោះ អ្នកគឺលោកលីមែនទេបាទគឺខ្ញុំខ្ញុំសូមណែនាំខ្លួនខ្ញុំបន្តិចខ្ញុំជាប្រធានក្រុម IV គឺជាប្រពន្ធរបស់លោកអ្នកគឺជាប្រពន្ធរបស់ខ្ញុំប្រញាប់ឡើងទៅអញ្ចឹងឯងទៅតែរៀបការហើយមិនហ៊ានចង់ប៉ះពាល់ចៅហ្វាយរបស់យើងអ្នកស្រីជួយខ្ញុំផងខ្ញុំប្រកែកហើយហេតុអ្វីបុរសម្នាក់នេះមានឥទ្ធិពលខ្លាំងម្ល៉េះមិននឹកស្មានដល់ខ្ញុំមើលទៅអ្នកពិតជាគ្មានអ្វីសោះជាពិសេសគ្រាន់តែជាមនុស្សសាមញ្ញធម្មតាក្រុមហ៊ុនរបស់ខ្ញុំពិតជាលំដាប់ខ្លាំងណាស់មើលសំបីតែខោអាវរបស់អ្នកស្អុយខ្លាំងណាស់ហើយអ្នកគ្រាន់តែជាក្មេងអាយុ18ឆ្នាំតែប៉ុណ្ណោះដែលមិនមានការអប់រំនិងមិនមានសមត្ថភាពខ្ញុំដូចជាមិនមានសង្ឃឹមទៅលើអ្នកសោះអ្នកនិងខ្ញុំពិតជាខុសគ្នាខ្លាំងណាស់ខ្ញុំបានគិតថាគ្រាន់តែអ្នកបន្ទាបខ្លួនបន្តិចដោយមិនបានរំពឹងទុកខ្ញុំគ្រាន់តែប្រាប់នាងធម្មតាទៅចុះជំនាញពេទ្យរបស់ខ្ញុំគឺគ្មានអ្វីប្រៀបផ្ទឹមបានទេនៅក្នុងពិភពលោកនេះខ្ញុំដូចជាព្រះអញ្ចឹងអ្នកភូមិឃើញខ្ញុំភ្លាមក៏លេចជង្គង់ថ្វាយបង្គំប៉ុន្តែខ្ញុំមិនមានពេលទេទំនាក់ទំនងខ្ញុំជាមួយលោកលីមូលហេតុដែលខ្ញុំមកថ្ងៃនេះធ្វើការស្វែងរកអ្នកដើម្បីបំបែកការភ្ជាប់ពាក្យតែប៉ុណ្ណោះអ្នករាល់គ្នានឹងស្លាប់ហេតុអ្វីហ៊ានបោកប្រាស់ខ្ញុំខ្ញុំចង់ប្រាប់អ្នកថាមនុស្សស្រីនៅក្នុងប្រទេសចិនមួយចំនួនបានយំអង្វរសុំខ្ញុំរៀបការចាស់ពោលពាក្យនិយាយថាចាស់មិនអាចស៊ីស្មៅខ្ចីបានទេតើអ្នកមានសិទ្ធិអ្វីដើម្បីក្លាយជាប្តីរបស់ខ្ញុំខ្ញុំមិនព្រមប្រសិនបើអ្នកមិនព្រមរៀបការជាមួយខ្ញុំបើខ្ញុំទីត្រូវខ្ញុំបានទីឲ្យដឹងថារដូវរបស់អ្នកមកមិនទៀងទាត់ទេមិនបានអាពេលនឹងវាដឹងដូច្នេះខ្ញុំមិននិយាយមិនសមហេតុផលទេអាឡប់រោគចិត្តហើយទ្រូងរបស់នាងខ្ញុំក៏អាចដឹងដែរថាទំហំរបស់អ្នកមានប៉ុន្មានខ្ញុំដឹងទាំងអស់ខ្ញុំខ្ជិលរៀបការជាមួយអ្នកខ្ញុំខ្ជិលខ្លាំងណាស់ព្រោះតែអ្នកនិយាយមិនសមហេតុផលអ្នកគឺជាមនុស្សរោគចិត្តខ្លាំងណាស់វាប្រែថានាងគឺជាគូព្រេងរបស់ខ្ញុំហើយប្រសិនបើវាជាគូព្រេងពិតមែននោះខ្ញុំប្រាកដជារៀបការជាមួយនាងប្រពន្ធរបស់បងរងចាំផង ជាមួយនឹង cushion ហង6 in 1គឺតបភ្លាមស្អាតភ្លាមងាយស្រួលលឿនរហ័សទាន់ចិត្តសម្រាប់អ្នកដែលរវល់ច្រើនអត់សូវមានពេលដូចខ្ញុំអញ្ចឹងបងប្អូនគឺត្រូវតែម្ដងពួកអីសាច់ម្សៅម៉ត់ល្អស្ដើងបែបធម្មជាតិងាយស្រួលលាបមិនធ្ងន់មិនហត់មុខតបភ្លាមមានអារម្មណ៍ថាត្រជាក់ហើយចូលមុខល្អមែនតើចាំម៉ត់រលោងភ្លឺថ្លាមានសំណើមភ្លាមៗហើយជាពិសេសបិទបាំងស្នាមនិងរន្ធញើសបានយ៉ាងល្អនេះបងប្អូនឃើញទេភាពខុសគ្នារវាងការផាត់ហើយនិងម្ខាងទៀតអត់ទាន់ផាត់ចាអញ្ចឹងគឺវាស្ដើងតែវាជួយបិទបាំងស្នាមបានយ៉ាងល្អហើយជាពិសេសនោះទៀតណាគឺវាមានកម្រិតនៅក្នុងការការពារកម្ដៅថ្ងៃខ្ពស់រហូតដល់ SPF 50 PA 4ឯណោះ